ស្សនិកជនជាទីមេត្រីបងវ៉ាអារម្មណ៍មកទទួលជ្រាបជាមួយនឹងព័ត៌មានសិល្បៈថ្មីមួយតទៅទៅនឹងតារាចម្រៀងកញ្ញាសុកពិសីតបតាមការសំណុំពរពីអ្នកគាំទ្រកញ្ញាបានបកស្រាយចម្រៀងមរតកដើមគោកជាមួយនឹងការបង្ហាញទឹកមុខគួរឲ្យស្រឡាញ់រួមនឹងសំនៀងយ៉ាងពិរោះរណ្ដំចិត្តជាការកាត់សម្គាល់តារាចម្រៀងស្រីសំនៀងពីរោះទឹកមុខមានមន្តស្នេហ៍កញ្ញាសុកពិសីធ្លាប់តែបង្ហើបសំនៀងនៅក្នុងការប្រគំតន្ត្រីនានាអមជាមួយនឹងក្រុមរាំពីក្រោយយ៉ាងរស់រវើកជាដើមតែពេលនេះកញ្ញាស្រាប់តែច្រៀងគោកគ្មានភ្លេងជាមួយនឹងបទមរតកដើមតាមការសំណូមពររបស់អ្នកគាំទ្រយ៉ាងណាមិញការបង្ហើបសំនៀងនៅពេលនេះគឺពិតជាពីរោះនិងតាក់ទាញយ៉ាងខ្លាំងទោះបីជាគ្មានភ្លេងអមក៏ពិតមែនជាពិសេសទឹកមុខក្រុមមិត្តក្រមើមគួរឲ្យស្រឡាញ់ថែមទៀតផងអញនិយាយបានថានេះគឺជាលើកទី1ហើយដែលតារាចម្រៀងប្រចាំផលិតកម្មសាន់ឌីកញ្ញាសុកពិសីបានលើកយកនៅបទមរតកដើមមកបកស្រាយគោកបែបនេះគឺដើម្បីឆ្លើយតបទៅនឹងការសំណូមពររបស់អ្នកគាំទ្របទចម្រៀងដែលនាងលើកយកមកច្រៀងគឺមានចំណងជើងថាអប្សរាសុកខ្មៅដែលជាសំនៀងដើមរបស់អ្នកស្រីសុកសេងហុន